សម្រាប់បងប្អូនដែលចូលចិត្តញ៉ាំសាច់ជ្រូក3ជាន់តែញ៉ាំបានច្រើននេះច្រើនតែនិយាយថាសាច់ជ្រូក3ជាន់ហ្នឹងគឺប្រឡំខ្លាំងណាស់ហើយឡើងគីឡូទៀតអញ្ចឹងបងប្អូនណាអាចសាកធ្វើមុខនេះបានបងប្អូនធានារសជាតិថាឆ្ងាញ់ធ្វើឲ្យចង់ញ៉ាំម្ដងទៀតបងប្អូនមើលតែមាត់ admin ណាក៏ដឹងតែឆ្ងាញ់ដែរគឺថាស្រួយតែម្ដងបងប្អូននេះជាដំបូងបងប្អូនត្រូវមានខាត់ណាសិនហើយខាត់ណានេះដែរយើងត្រូវយកវាទៅស្រុះបងប្អូនស្រុះហើយបន្តមកទៀតយើងធ្វើការត្រាំវាជាមួយនឹងទឹកកកដើម្បីឲ្យវាស្រួយបានល្អហើយបន្តមកយើងចាប់ផ្ដើមបុកខ្ទឹមសហើយនិងម្ទេសរបស់យើងហើយសម្រាប់សាច់ជ្រូកនេះបងប្អូនត្រូវយកវាទៅបំពងសិនបងប្អូនបំពងវាឲ្យឡើងស្រួយទៅអាហ្នឹងបានយើងឆាទៅវាឆ្ងាញ់ហើយមកបងប្អូនចាប់ផ្ដើមដាក់ប្រេងឆាយើងឲ្យក្តៅបន្តមកទៀតយើងធ្វើការដាក់ខ្ទឹមបុកដែលយើងបានបុកហ្នឹងរំលីងវាឲ្យឡើងឈ្ងុយបន្ទាប់មកយើងចាប់ផ្ដើមធ្វើការដាក់ជាមួយនឹងសាច់ជ្រូកដែលយើងបានបំពងហ្នឹងបងប្អូននេះយើងដាក់សាច់ជ្រូកហ្នឹងហើយយើងកូរត្រឡប់វាបន្តិចទៅបន្ទាប់មកយើងចាប់ផ្ដើមធ្វើការថែមគ្រឿងមានដូចជាម្សៅស៊ុបប៊ីចេងហើយនិងស្ករបងប្អូនបន្ទាប់ពីយើងធ្វើការកូរគ្រឿងរបស់យើងនឹងឲ្យបានសព្វជាមួយនឹងសាច់ហើយយើងធ្វើការចាក់ជាមួយនឹងខាត់ណាដែលយើងបានត្រាំជាមួយនឹងទឹកកកហ្នឹងណាបងប្អូននេះយើងចាក់ខាត់ណានឹងចូលទៅយើងឆាត្រឡប់ជាមួយនឹងសាច់ជ្រូករបស់យើងឲ្យបានចូលជាតិហើយជាចុងក្រោយយើងដាក់ប្រេងខ្យងបងប្អូនប្រេងខ្យងហ្នឹងជំនួយឲ្យបន្លែរបស់យើងហ្នឹងមានជាតិឆ្ងាញ់អញ្ចឹងណាហើយឥឡូវម្ហូបរបស់យើងហ្នឹងគឺបានឆ្អិនរួចរាល់ហើយដែរតើឥឡូវយើងមកធ្វើការភ្លក់ទាំងអស់គ្នាបងប្អូនថាឆ្ងាញ់កម្រិតណាដែរបងប្អូនវីដេអូនេះមានតែប៉ុណ្ណឹងអរគុណច្រើនបាយបាយ